บาดจึงกระลิกมากันวิมินสุบันหายยังทราบจอบมโนจตนารีเดชมวยนวิมินสุแผ่มังกรโดยเดียังชมบาดทาธิบายวิมินสุแผ่มังกรวิมินเดพรอเนื้อบาดกระลิกสกกรุบแบบยังต่างอ๋อเรากู้สนาแต่งลายเรามัดแผ่รวมกายการเงียชมวยคณีได้จึงแต่งแต่กึศหนึ่งใจจมดิ้นสนามเหมือนยมหนึ่งการกึศประกอบโดยพิพิจมินบาดทุกสิ่งชนิดติกรุบเนื้อเป็นนิดหนึ่งบาดที่สับกมสานเดบัตชมเรียงดอกปิรุธันดอมชัดระบบโลกสมุทรสิทนจำนวนปีบัตชิบันต่อตีนสู้เหมือนเชิงตามด้านตุสนานหนึ่งอบอสัตโตบ้านสมเชิงบ้านสมจุเรศเอสปาญอลาดวงแห่งตราฮาโดเชียดวงไทยสรอสไนไปมเลตเตรียมจองสไนเตอร์เลือรูปสรอสเรเอสปาญญลาดวงเนตราจังโดยไปจอรนายคืนน้องดองเตอร์แต่สรอสมาร์เดย์ดอกลางใครใส่เอสปาญญลาบูนอ้อไปมเลตเตรียมสารสไนชอบสระลังโอนมันบานพันสมจริงเนี่ยยังตั้งใส่ปิดล้างมารอมจมูกชมบัดเนี่ยมวยมันสระลังโอนมันบานมาก่อนเลยยานยังเป็นกรอมมสายโซตรอลุกมุกมูลครบคุ้มจำแก่เรียกพร้อมซ้อมหนึ่งตรอเปียสายมันสระลังสรอลัญโอ้ท่านบ้านเต้
ងប្អូនទាំងអស់ដែលបានអញ្ជើញមកទស្សនានៅទីនេះក្តីនៅតាមកិច្ចអធិការក្តីបាទចា៎វគ្គនេះជាលក្ខណៈជាគូតែម្ដងអូខ្ញុំរំភើបចិត្តគាត់ឡើងរំបន្តិចបាទប្រកែកណាលោកសុធុនបាទសូមថាទឹកដមសំលេងមិញគាត់ស្រែកបានល្អបាទគាត់ស្រែកអេស្ប៉ាញ៉ូឡាចា៎បាទអេស្ប៉ាញ៉ូឡាបាត់មិញគឺនាំរំទស្សនជនយើងរំលេងកំសាន្តនឹងហើយគាត់ថាវាមានសុបិនណាលោកបាទមានគ្រប់រសជាតិគាត់ថាចង្វាក់មានឆាច់ឆាច់ឆាពិតទៅខ្ញុំមានបំណងចង់ចូលស្ថានីយ៍ទូទាស់ហងមាសហ្នឹងយូរណាស់ហើយដែរអូចា៎ខ្ញុំប៉ុន្តែអត់ទាន់មានឱកាសថ្ងៃនេះគឺថាបានឱកាសល្អមែនតើបានខាងទូទាស់ហងមាសផ្ដល់កិត្តិយសឲ្យខ្ញុំបាទទាំងពីរហ្នឹងហើយសង្ឃឹមថាថ្ងៃណាមួយនឹងមានវាសនាអាចចូលថតនៅក្នុងផលិតកម្មហងមាសបាទអរគុណណាស់ហើយយើងនឹងមានកម្មវិធីមួយទៀតគឺរដូវរីករាយដែលផ្សាយផ្ទាល់ជូនទូទស្សនជនទស្សនានៅថ្ងៃសុខលោកណាបាទដោយសារតែយើងមានការសម្ភាសរហូតដល់2ម៉ោងពេញដែរបាទដោយសារបទចម្រៀងមានមិនច្រើនបទទេក៏តែយើងចង់លំអិតទៅលើភាពជោគជ័យក៏ដូចជាវិធីសាស្ត្រនៅក្នុងការធ្វើយ៉ាងម៉េចខ្លាយខ្លួនមកជាតារាចម្រៀងដ៏ល្បីឈ្មោះបាទសង្ឃឹមថាយើងនឹងមានឱកាសនោះនឹងអាចជួបគ្នាបាទសង្ឃឹមថាបានជួបគ្នាទៀតអរគុណខ្ញុំចង់ឲ្យលោកសិទ្ធនមេតាជួយបំភ្លឺបន្តិចតទៅនឹងបច្ចេកទេសនៅក្នុងការប្រើប្រាស់សម្លេងតើយើងគួរតែបាទបើកក្រអូមមាត់ឬក៏ប្រអប់មាត់យ៉ាងណាដើម្បីស្រែកការស្រែករបស់យើងឲ្យបាទគឺថាត្រូវតាមបច្ចេកទេសឲ្យមិនភ្លាត់មិនភ្លាវបាទបាទលោកអាចជួយសម្រាប់រូបខ្ញុំតាមពិតទៅដោយការច្រៀងអ្នកចម្រៀងមិនដូចគ្នាទេរបៀបរបបច្រៀងណាបងបាទតាមធម្មតាសម្រាប់រូបខ្ញុំគឺអារម្មណ៍អារម្មណ៍បាទអារម្មណ៍យើងគង់ត្រូលអារម្មណ៍លេងបាទហើយគួបផ្សំនឹងការយើងចូលចិត្តខាងសិល្បៈចម្រៀងផងគឺសំខាន់ជាងគេគឺមានការអត់ធ្មត់ក្នុងភាពអត់ធ្មត់បាទភាពអត់ធ្មត់ឧទាហរណ៍ថាយើងធ្វើថ្ងៃហ្នឹងមិនបានស្អែកហ្នឹងយើងខំហាត់ទៀតធ្វើទៅតែបានបាទសេចក្តីព្យាយាមគឺសំខាន់ណាស់បាទនេះជាការបង្កើតទេពកោសលមួយបាទបើសិនជាបាទចំណុចពិសេសនោះត្រង់ថាតើបុគ្គលនោះគាត់ព្យាយាមហាត់ពុតលោកដំកថាម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតណាធ្វើឲ្យបានច្រើនអរគុណថាលោកអាចលើកយកកថាបទចម្រៀងណាសុំកន្លែងដែលស្រែកខ្ពស់បំផុតណាដែលលោកគិតថាពិបាកជាងគេបំផុតនៅក្នុងបទចម្រៀងមរតកដើមបាទថាលោកអាចបង្ហាញជូនទស្សនជនរបស់យើងបានទេដូចជាបទណាមួយដែលពិបាកស្រែកបាទកថាការប្រើសំឡេងទៅតែខ្ពស់មែនទែនបាទសម្រាប់រូបខ្ញុំគឺបទច្រឡងសេចមាសគឺតាំងថាបាត់ហ្នឹងច្រឡងសេចមាសបាទខ្ញុំចូលចិត្តជាងគេដែរបាទអញ្ចឹងសូមលោកជួយបំភ្លឺជូនទស្សនជនជាពិសេសគឺមិត្តយុវវ័យហ្នឹងដែលចង់ហាត់ចេះច្រៀងដូចជាលោកអញ្ចឹងណាបាទអញ្ចឹងសូមលោកជូនមកបាទច្រៀងគោកអត់មានភ្លេងគាត់ច្រៀងគោកអត់មានភ្លេងព្រោះថាចង់បាទអញ្ចឹងសូមមកឃ្លៀឥឡូវសូមសំឡេងតែដៃពីបងប្អូនអរគុណសាទរបាទឲ្យគ្មានតន្ត្រីសូមអរគុណព្រៃភ្នំជុំចិត្តណាងងឹតសូសាញគង្គាប្រឡែងនឹងភ្នត់ថ្មដាជ្រួងជ្រើងសែនស្ងាត់បាំងបាត់សូរិយាបាំងទាំងចិន្តាសង្សារកង្វៃបាទអរគុណច្រើនបាទពីនោះណាទស្សនិកជនថ្ងៃនេះគឺបានស្ដាប់ទឹកដមសម្លេងពិតៗតែម្ដងបាទអរគុណអូលោកសិទ្ធនប្រកែកខ្លាំងណាស់បាទតាមពិតទៅមិញលោកសិទ្ធនក៏មានប្រសាសន៍ថាតារាចម្រៀងគឺមានបែបផែនក្នុងការច្រៀងខុសគ្នាតែសំបីតែការកាន់ក្បាលមីក្រូក៏ខុសគ្នាដែរកញ្ញាសិវីចាប់អារម្មណ៍ទៅលើការបច្ចេកទេសក្នុងការប្រើមីក្រូហ្វូនបាទអរគុណហើយជឿនៅបានទៅជួយជាមួយនឹងបាទនឹងនៅក្នុងការប្រើប្រាស់សម្លេងនៅវគ្គក្រោយបន្តទៀតបាទទ្រទស្សនិកជននីតិក្រមរាប់អានមានប័ណ្ណចម្រៀងពីរោះព្រោះជាច្រើនទៀតបាទពីមានសុវណ្ណអនុញ្ញាតសម្រាប់ទីសិនបាទសូមអរគុណ